100ថ្ងៃបានជាគេធ្វើ100ថ្ងៃមកពីថ្ងៃទី100ហ្នឹងគឺថ្ងៃគេប្រឡែងសូមជ្រាបបានគេធ្វើ100ថ្ងៃហ្នឹងថ្ងៃគេប្រឡែងគឺចុះគេប្រឡែងគេប្រឡែងអីគេទៅអារម្មណ៍គេប្រឡែងសัตว์អីឡាមកគេប្រឡែងសัตว์ហ្នឹងគេប្រឡែងសัตว์អីសัตว์មនុស្សអាយោសัตว์មនុស្សទៀតសัตว์ផ្លាប់តែសัตว์នោះមានមន្តាលាអោទៅចិត្តគោកបីដំរីសេះហើយស្រាប់ទៅមកក្នុងទីនេះគេដាក់លេខសัตว์គឺសัตว์មនុស្សមកអាដាមដោយបដិសេធបានថាដាក់លេខសัตว์មនុស្សនោះទៅមករត់ទៅនេះមិនឆ្លើយមកពីសัตว์មនុស្សនឹងស្លាប់ទៅនឹងមិនទាន់បានទៅចាប់ជាតិកំណើតអូយដល់តែមានទុកមានទោសចូលទៅកាន់សំណាក់យមរាជហើយដល់តែយមរាជសួរទៅឆ្លើយមិនរួចហើយចឹងគេឃុំទុកគេឃុំទុកតរដល់ថ្ងៃទី100បានគេដោះលែងមកមួយថ្ងៃហើយបានជាហៅថាសัตว์នឹងឲ្យទៅសភាវៈមានជីវិតសត្វទាំងអស់សត្វណាឆ្លាតឆ្លាតសត្វមនុស្សសត្វណាឆោតឆោតសត្វស្វាឆាប់ណាកាចកាចសត្វខ្លាសត្វខ្លាទៀតកាចដែរសត្វណាបកាយកហឹមសត្វតោគេដាក់នៅខ្លោងទ្វារវត្តហ៎អញ្ចឹងទៅឲ្យសភាវៈណាមានជីវិតជីវិតន្ត្រីគេអាចហៅថាសត្វរាប់ទាំងមនុស្សទេវតាប្រអិនប្រព្រំវល់វល់ទន្ទល់ស្លាប់រស់កើតស្លាប់កើតស្លាប់អញ្ចឹងបានជាគេប្រឡែងនឹងមកទៅពីគេឃុំទុកនឹងយូរហើយឃុំទុក100ថ្ងៃដល់ថ្ងៃទី100គេប្រឡែងមួយថ្ងៃឆ្លោយប៉ុណ្ណេះដឹងតែស្ដាប់បាទឯអត់ទេនោះសូមជ្រាបថាអូអរគុណណាស់មានរឿងរ៉ាវចេះឯងអារម្មណ៍បានជាគេចាប់បាច់ធ្វើបន់រហូតដល់ទៅបន់ខួបគម្រប100ថ្ងៃដល់លើកឡើងចឹងថ្ងៃទី100គេដោះលែងជន់អ្នកខ្លះមកដល់100ថ្ងៃក្នុងបន់ខួបគម្រប7ថ្ងៃអានឹងយ៉ាងម៉េចដែរអារម្មណ៍សូមអរិទ្ធិមានបន់អានឹងគ្មានយ៉ាងម៉េចតែគេធ្លាប់មុនទេថ្ងៃទី7ថ្ងៃដែរអានឹងគេធ្វើមិនលោកមើលគេទៅគេធ្វើដូចតែចឹងដែរមានប្រសងមានអីចឹងរឿងរាវខ្ញុំកណាមុននឹងឆ្លើយសូមសួរបដាយជិបគុណបន្តិចសិនបដាយជិបគុណដែលឃើញទេវទូតតែអត់សូមនិមន្តប្រាប់ទេវទូតដែលឃើញដែរអត់ដែលឃើញទេអ្នកណាអត់ដែលឃើញទេវទូតត្រៀមចាំទុកហើ100ថ្ងៃបានទីប្រឡែងមកវិញផ្ដាំកូនចៅឲ្យហើយទៅអាបើអើយលោកគ្រូស្លាប់ទៅធ្វើបន់100ថ្ងៃឲ្យលោកគ្រូព្រោះលោកគ្រូអត់ចេះទេវទូតទេហូចតើអ្នកណាមិនដឹងទេវទូតនឹងនឹងហើយតរថ្ងៃទី100បានមកហើយបើសិនជាដឹងទេវទូតលើសពីទេវទូតទៀតគេចេញមកតាំងពីថ្ងៃទី7ម្ល៉េះបដាជាប្រគុណជាម្ចាស់ប្រហែលចង់ដឹងក្នុងបើចង់ដឹងខ្ញុំកណាឆ្លោយប្រគេនស្លាប់ទៅដបងណានាមានបុណ្យច្រើនស្លាប់ព្រោះទៅកើតទេវតាផ្លែណានាមានបុណ្យខ្លាំងស្លាប់ព្រោះទៅកើតទេវតាប្រអិនប្រព្រំភ្លាមដូចធំនទាស័យដងទឹកមកក្អមអញ្ចឹងរស់ស៊ីដងទឹកឲ្យគេដើម្បីបានអង្គបានបាយហូបនៅស្រុកថូននៅក្រៀមថ្ងៃនេះពពុតយាងមកតាប្រាប់ថាណែវើយអាណាទៅដងទឹកអាណាទៅពង្រើពពុតសម្លាប់ចោលក
កុំឲ្យប្រពុតនឹងជាងមកអញស្អប់ព្រះនឹងណាស់ទ្រុសស្ពានចោលកុំឲ្យមករុសស្ពានឲ្យមានទុកប្រមាណអូសឡើងគុកឲ្យអស់សំបីតាទុកថ្នោតកាចក៏មិនទុកដែរអូសឡើងគុកឲ្យអស់ដល់ប្រពុតជាងមកមកតាមផ្លូវគុកឯភ្លើងប្រងចេញឯងព្រះអង្គមកដើរលើទឹកញោមព្រះអង្គដើរលើទឹកចុះដើរដីព្រះអង្គដើរលើទឹកម្ដងគង់ក្រងតាមឈើហើយដល់ទៅពេលជាមួយភិក្ខុ500អង្គទៅមានពួកតាតានឹងចាំលោកមើលតាតាដែលមិនជ្រះថ្លាជាមួយព្រះនឹងថាតើណាគេទៅពង្រើព្រះនឹងទៅសម្លាប់ចោលដល់ចឹងទៅនាងធនធាស័យនឹងដងទឹកឲ្យគេស៊ីឈ្នួលគេមកអមមកអមក៏លេចឃើញព្រះជ្រះថ្លាហ៊ីចង់ថ្វាយព្រះដល់ហើយនេះប៉ុន្តែតែឯងថ្វាយទៅវោវោគេសម្លាប់ចោលបើអញ្ចឹងគិតតែមិនចេះនឹងឲ្យអត់ទៅដល់តែដងទឹកបានត្រឡប់មកវិញនឹកឃើញទៀតណាជាតិនឹងវាក្រវាភ័ពម៉ែឪក៏គ្មានបងប្អូនក៏គ្មានទ្រព្យសម្បត្តិក៏គ្មានរស់ស៊ីតែដងទឹកពង្រើគេយកមកមរុះមរុះអញ្ចឹងប្រហែលជាអញពីមុនមកមិនដែលបានធ្វើបន់ទេបានជាតិនឹងអភ័ពបើអញ្ចឹងឯងធ្វើបន់ម្ដងទៅចុះជួបព្រះជួបពិខុសសង្ឃហើយបើគេវាយងាប់ក៏វាយទៅប្រគេនទឹកមកក្អមនឹងទៅដល់ឲ្យបានទឹកមកក្អមព្រះពុទ្ធព្រះអង្គឆាន់ឲ្យលោកប្រភ័ក្រហុចទៅភិក្ខុសង្ឃភិក្ខុសង្ឃចែកគ្នាឆាន់ឲ្យទាំង500អង្គហ្នឹងហើយតាតានៅពូនព្រៃកពោទនឹងលោកមើលអាយ៉ានាងនេះយកទឹកទៅថ្វាយព្រះផងហើយនាងឯងចាំមើលណាអាហ្នឹងបើដូចខ្មែរយើងថាស្គាល់ខ្ញុំតែពេកហើយនាងឯងដល់ចឹងទៅព្រះពុទ្ធក៏ឲ្យបាតទៅអនន្តអនន្តទៅដងទឹកហើយដល់ពេលនិយាយពីអនន្តមិនតាន់ព្រះអង្គមិនតាន់ប្រើអនន្តទេមុនពេលព្រះអង្គប្រើហ្នឹងនាងនឹងថ្វាយអង្គមលាព្រះអង្គចេញផុតពីហ្នឹងទៅនោះតាតាស្កាត់ផ្លូវនាងនឹងជាប់វាយឯងជាគុំកែងជាគុំកែងតតតដួលស្លាប់មិនបិចអូអូពេញភូមិដើម្បីគម្រាមដល់អ្នកស្រុកគេហៅថាដូចថារបិចអាកមន់កំភៃស្វាអញ្ចឹងណាដល់ឲ្យគម្រាមអ្នកស្រុកកុំឲ្យយកតម្រាប់តាមហើយដល់អញ្ចឹងទៅព្រះអង្គហុចបាតទៅអនន្តទៅដងទឹកអនន្តថាព្រោះរារឿងទឹកហ្នឹងមិនងាប់មួយមិនទេឯងនៅស្ងៀមហ៊ានទៅនេះព្រោះងាប់ឆៅពេកមិនសោះស្លាប់ភ្លាមប៉ុន្តែនាងហ្នឹងស្លាប់មួយភ្លែតទៅកើតឯឋានសួគ៌ឯនោះភ្លាមបាត់ហើយកើតជាទេវតាឯនោះភ្លាមព្រះអង្គថាទៀតថាអនន្តទៅដងទឹកអនន្តទទួលយកបាតនៅថាតាំងពីពង្រើព្រះអង្គមកមិនដែលឲ្យព្រះអង្គប្រើបាន2ដងទេហើយឥឡូវនេះ2ដងហើយបើឯងមិនទៅទៀតផងប្រើលើកទី3ឥឡូវបើអញ្ចឹងទៅហើយចាប់បាតទៅដល់ចុះក្នុងទឹកជាមួយភ្លឹបលើកឡើងអាទឹកជាប់គូបាតហ្នឹងវាមិនខ្ចីដាច់លើកឡើងមកដោតទឹកមកតាមប្រព័ន្ធបាតហ្នឹងជាប់ទាំងវែងមកអានំទាញមកវាមិនដាច់ចិត្តទៅយឺតមកទាញឯងតាំងអាពីទឹកមកដល់កន្លែងព្រះទឹកក៏វាមិនខ្ចីដាច់ជាប់មកដូចគេអូទយោអញ្ចឹងថ្វាយបាតហ្នឹងទៅព្រះភ្លាមព្រះអង្គទទួលភ្លាមអាទឹកនៅគូបាតហ្នឹងធ្លាក់ឈូបូមហូវវូមកចាក់ពេញនឹងដូចទយោហ្មងព្រះអង្គសំដែងរិទ្ធអាទឹកហ្នឹងវាហូរហូរលិចព្រៃអាកន្លែងពួកតាតានឹងពួនអស់តាតានឹងចេះតែរសៀសខ្លួនទៅជំនះជំនះខ្លួនចេញមករកកន្លែងគូលិចឯអស់គូតែកន្លែងព្រះទយោមកអង្គុយក្បែរព្រះដែរទូលិចអស់ហើយដល់អញ្ចឹងទៅកំពុងទៅអង្គុយអញ្ចឹងទៅស្រាប់តនាងឯណោះទៅកើតជាទេវធីតាចុះមកវឹងទាំងវិមានហ្មងចុះមកដល់ពុកវិមានហន់សឹមសឹមតានឹងឆ្ងល់ស្អីគេក៏ហោះមកសម្បើមមកដល់អញ្ចឹងទៅ
វិមានចុះមកដល់ដីចេញស្រីទៀបអប្សរមួយពីក្នុងវិមានមកអញ្ញឹមប្រប្រៃដើរមកថ្វាយគង់ព្រះអង្គពួកតាតានឹងឆ្ងល់មើលសរភ្នែកព្រាបពីស្រីគេចេញមកពីណាដូចផ្លែកម្ល៉េះព្រះអង្គដឹងថាតាតានឹងឆ្ងល់ហើយសួរសិននាងនាងមកពីណានាងជាអ្វីនាងថាខ្ញុំព្រះអង្គជាធូនទាស័យដងទឹកថ្វាយព្រះអង្គមកក្អមម្សិលមិញនេះតាតានេះវាយខ្ញុំផ្លាប់តាតានេះវាយខ្ញុំផ្លាប់ម្សិលមិញដល់តែនិយាយអញ្ចឹងទៅវាអស្ចារ្យណាស់មនុស្សដែលស្លាប់ភ្លាមទៅកើតឋានសួគ៌ភ្លាមចុះមកបង្ហាញខ្លួននេះសម័យកាលដែលព្រះអង្គគង់ធរមាននៅឡើយខ្ញុំមើលក៏ដែរអញ្ចឹងអ្នកស្លាប់ភ្លាមទៅកើតឋានសួគ៌ភ្លាមមិនហ្នឹងបើបត់ខ្លាំងអញ្ចឹងស្លាប់ភ្លាមទៅកើតឋានសួគ៌ផ្លែតហើយមានច្រើនទៀតប៉ុន្តែកុំអាលើកច្រើនព្រោះអាត្មាបញ្ញាសួគ៌គេដែរក៏លោកបានទីតល់ខ្លះដល់អញ្ចឹងទៅអ្នកដែលមានបាបវិញធ្វើអំពើបាបខ្លាំងស្លាប់ព្រោះទៅកន្លែងបាបតែហ្មងស្លាប់ព្រោះទៅនរកទៅប្រែតភ្លាមបន្ទាប់មកទៀតអ្នកដែលមានអារម្មណ៍ន្ធអន្ធោយអ្នកដែលមានអារម្មណ៍ទឹកន្ទែទឹកន្ទែន្ធអន្ធោយមិនតាន់បាច់ស្រាច់ចិត្តស្លាប់ទៅគេថាមនុស្សចិត្តស្លាប់មានអារម្មណ៍3 1គេហៅកម្ម2កម្មនិមិត្ត3កតិនិមិត្តទី1គេហៅកម្មអំពើធ្លាប់ធ្វើទាំងល្អទាំងអាក្រក់ញោមណាធ្លាប់ធ្វើអំពើល្អលើកដៃសពះគេយួរស្រាក់ទៅវត្តធ្វើបុណ្យស្រាប់ទៅខ្លួនឯងនឹងចេះតែលើកដៃសពះចេះតែគោរពអោនលំទោនពេលចិត្តស្លាប់ហ្នឹងចេះសោកធរចេះអីចឹងទៅហើយអ្នកណាធ្លាប់ធ្វើអាក្រក់វាយដំគ្រប់ជ្រុងធាក់ទៅលើគេចេញក្បាច់យូដូហាក់គីដូតៃខ្វាន់ដូលបុកតោក្បើហាខ្លាក្រាបទ្វារ3ទ្វារ8ទ្វារ4ឡាប់សក់ចិនចាក់សាបក្រាបជន់កកកណោបាច់ផ្កាស្វាហែកដុំខ្ចីអីចឹងទៅរៀបថាវាចេះតែចេញក្បាច់អញ្ចឹងឯងចេះតែពីលើកដៃចេញក្បាច់ចុះចេញក្បាច់ឡើងមានតាខ្លះប្រវិលឡាខ្សែផ្លែប្រវកគាត់ហើយខ្លះទៀតដៃនឹងមួលសិលកជាចៅសំស័យកាលនៅជាគ្រូបរិញ្ញសាសឬក៏បរិញ្ញកូនចៅអីញ៉ាំងលកជាគេច្រើនតែចេះតែមួលលកជាគេហើយវាមានសិលកជាអីមួលពុកមួលខ្នៅចេះតែមួលហ្នឹងណាហ្នឹងវាអេរិយាបុតទី1ផ្លែកផ្លែកពេលចិត្តស្លាប់ហើយញោមចាំចំណាំមើលណានៅក្បែរវត្តតមឹមនេះចាំចំណាំមើលដល់ទៅទី2គេហៅថាកម្មនិមិត្តនិមិត្តឲ្យឃើញអំពើខ្លួនធ្វើនឹងតាំងស្រស់ដូចយើងដេកមើលទូរទស្សន៍អ្នកនៅរស់អត់ដឹងទេអ្នកចិត្តស្លាប់អ្នកចិត្តស្លាប់ដេកនេះមើលឃើញចឹងដូចមើលដេកមើលកុនចឹងហើយឧបមាថាមានអង្គណាភាសាចាស់ច្រើនជាងអាត្មាអីពេលដែលលោកចិត្តធ្វើដំណើរនិមន្តទៅលោកនឹងឃើញហ៎ដូចដេកមើលទូរទស្សន៍អញ្ចឹងអំពើយើងធ្លាប់ធ្វើល្អប្រមាណមកឃើញយើងយួរស្រាក់ឃើញយើងទូលត្រៃឃើញយើងលើកដៃថ្វាយបង្គំប៉ុណ្ណឹងគ្រឿងសក្ការៈបូជាថ្វាយព្រះពុទ្ធព្រះធម៌ព្រះសង្ឃអូឃើញអំពើយើងធ្វើដល់តែអ្នកធ្លាប់ធ្វើបាបកម្មវាយដំច្រំធាក់សម្លាប់សម្លេះបៀតបៀនជីវិតអ្នកដទៃអីអញ្ចឹងទៅស្រាប់តែខូចសត្វទាំងនឹងវាមកផ្ដំទាវានៅឲ្យឃើញអំពើដែលយើងធ្វើស្លោះស្លោះនឹងមកបានជាអ្នកខ្លះឃើញសត្វដែលខ្លួនធ្លាប់វាយដូចជាចន្ទកសោការិកៈស្រែកតាមជ្រូកគោខេតកៈស្រែកតាមគោអាគោនឹងវាមកស្រែកអាជ្រូកវាមកស្រែកស្រែកតាមលឺដល់ព្រះអាហ្នឹងអារម្មណ៍ទី2ញោមអារម្មណ៍ទី3កតិនិមិត្តតំណាលត្រូវទៅអាហ្នឹងនិមិត្តឃើញកន្លែងត្រូវទៅចែកជា2អ្នកណាធ្លាប់ធ្វើបុណ្យស្រាប់តែកលែងឃើញទៅជាសួនច្បារវិមានតំណាក់ប្រាសាទវត្តអារាមអូអានឹងគេថាដូចតកៅបាក់ខ្នងអញ្ចឹងជើងមកខាងតោងជាប់ខាងនោះហើយប្រឡែងជើងខាងនេះដាច់ខ្យល់បាត់ទៅកើតកន្លែងនោះ
ហើយបើអ្នកខ្លះទៀតឃើញទៅជាគុកជាច្បាក់ជាអន្ទាក់ជាខ្នោះជាគ្នៀងឃើញកន្លែងគេវាយគេដំគេច្រំគេធាក់គេទាក់គេកាត់គេសម្លាប់គេសម្លេះគេគ្រៀវគេវះគេបលះគេបលាត់គេពង្រត់គេបរាត់អាហ្នឹងវាឃើញកន្លែងនោះមានលោកស្តេចហ្នឹងទៅកាន់កន្លែងនោះវាតោងជើងមកខាងជាប់ព្រោះដល់ទៅវាដកជើងមកខាងពីនេះទៅដាច់ខ្យល់បាត់ទៅនរកប្រែតហើយណែអាហ្នឹងអារម្មណ៍ទី3ចឹងបានជាកូនណាដែលប្រកែកយំខ្លាំងពេលដែលម៉ែជិតស្លាប់ទៅអាចារ្យដេញចេញមកនៅក្បែរនេះក៏មកលើសំឡេងគាត់យំគេឲ្យសោកធោះមាននិយាយខ្លះចងប្រវត្តិពីលើផងពីក្រមផងពីជំហៀងពីមុខពីក្រោយឲ្យគប់ឲ្យគាត់ងាកទៅណាក៏ឃើញព្រះដែរព្រះជួយហើយអោធោះសោកធោះនឹងសហឹងកូនណាប្រកែកយំដេញចេញក៏មកលើខ្លាចអារម្មណ៍គាត់វល់វល់ព្រោះអារម្មណ៍ចង់ក្រោយដូចកាលណាអារម្មណ៍នឹងវាវល់វល់នោះបើអារម្មណ៍នឹងវាវល់វល់ស្លាប់ទៅអាឡោះអាឡៃដីធ្លីស្រែចំការច្បារតំណាំទើបជីកជុកដីដាំពុំមាននាមមិនទាន់បានផ្លែមិនទាន់បានផ្កាដល់ថ្ងៃមរណាស្លាប់ខាន់ហូបបើអញ្ចឹងសោកស្ដាយអាឡោះអាឡៃផ្ទះសបែងកន្លែងថាវាមានតំណាក់ជំរកខ្ទមស្លាប់ទៅខ្លះអារម្មណ៍វាមកកើតផ្ទះនឹងអស់7ថ្ងៃអញ្ចឹងទៅអីអ្នកខ្លះទៀតអាឡៃដីអាឡៃធ្លីអាឡៃស្រែចំការទៅកើតជាខ្មោចយើងហៅថាពួកអមនុស្សអតិសមានកាយ7ថ្ងៃនៅស្រែនោះទៅអីអ្នកខ្លះនៅវល់វល់ជាមួយកូនជាមួយចៅផៅកណ្ដាលព្រៀងលៀនចែកទៀតវាមិនទាន់ដាច់អាបងបានដីលើអាប្អូនបានដីក្រោមអានេះបានជ្រូកអនុបានមន់អានេះបានលុយបានកាក់នៅកូនពៅមិនទាន់រៀបចំអស់អាឡោះអាឡៃកូនមិនទាន់ដាច់ស្រេចស្លាប់ទៅនៅវល់វល់កំណើតគេហៅថាពួកហ្នឹងជាពួកក្រមសម្បវេសីសាស្ត្រដែរចឹងតែកើតបដោះអសន7ថ្ងៃមកចន្លោះភពមិនតន់តទេទៅកើតជាមនុស្សក៏មិនតន់ទៅទេវតាក៏មិនតន់ទៅកើតបដោះអសន7ថ្ងៃសិនអ្នកទាំងហ្នឹងហើយមកបយលសពកូនដែលកូនឃើញថាអូយអញឃើញព្រលឹងម៉ែមកប្រាប់អញថាឃើញគេហែអញយកទៅដុតយកទៅបូជាឃើញព្រលឹងម៉ែមកប្រាប់អូមែនព្រលឹងម៉ែទេអាហ្នឹងគឺកំណើតថ្មីបដោះអសន្នរបស់គាត់កើតជាពោហ្នឹងព្រះសង្ឃឃើញថាលោកសកុតហើយយកជាពោមកចែកគ្នាអាចែកវាស្រែកចោចោទៅដើមជាពោខ្ញុំលោកអូយចោទៅដើមជាពោខ្ញុំរួចសំឡេងចៃមិនដឹងប្រមាណមេហ្គាអេបស្ដាប់មិញបានដល់អញ្ចឹងប្រពុតត្រង់ញៀនដឹងខត់ពិខុកំអាលចែកគ្នាទុកសិនព្រះអង្គបញ្ញត្តិច្បាប់មួយថារបស់ពិខុសង្ឃបើចង់ឲ្យទៅណានារបស់ផ្ទាល់ខ្លួនណាណាឲ្យឲ្យហើយមុនពេលសកុតហើយទៅដល់ទៅលោកសកុតហើយអត់មកហួងហែងថាអេនេះរបស់លោកតាអញរបស់លោកអ៊ំអញរបស់លោកពូអញអត់មានទេទៅលោកសកុតហើយទៅជារបស់វត្តទាំងអស់ហើយតែជារបស់សង្ឃរូបភ័ណ្ឌទុកសម្រាប់វត្តលក្ខរូបភ័ណ្ឌត្រូវសង្ឃចែកគ្នាប្រើដូចជាស្បង់ស្បែកប្រែជាពរភេទជាអីហ្នឹងត្រូវប្រសង្ឃចែកគ្នាប្រើប៉ុណ្ណឹងនឹងចែកហ្នឹងទុកឲ្យកន្លង7ថ្ងៃសិនសិនចែកនេះក្នុងវិន័យលោកថាអាចកំបាំងទៅហ្នឹងទុកឲ្យកន្លង7ថ្ងៃអាមិនបានចែកឲ្យកន្លង7ថ្ងៃព្រោះខ្លាចអារម្មណ៍ម្ចាស់គេនឹងមិនតាន់ទៅណានៅហួងឯង7ថ្ងៃហ្នឹងចឹងហើយបានជាពុទ្ធសាសនាយើងនឹងគេធ្វើបុណ្យ7ថ្ងៃនោះមកសាហើយអាហ្នឹងអាណាប្រយ័ត្នដែរអង្គណាធ្វើចៅអធិការវត្តអីចឹងណាបានជាពរថ្មីឯងមិនហ៊ានប្រើចឹងណាទុកទុកអីយត្តចៃនៅជាពរអីខ្ញុំកណាក៏មិនដឹងដែរអាហ្នឹងឧបមាចឹងយោហើយដល់ចឹងទៅអាឡោះអាឡៃទីកន្លែងអាឡោះអាឡៃដីធ្លីអាឡោះអាឡៃកូនចៅធ្វើឲ្យកំណាតនឹងវិលនៅ7ថ្ងៃអញ្ចឹងបានវាមានគេធ្វើបុណ្យ7ថ្ងៃហើយបើនិយាយពីលទ្ធិព្រហ្មញ្ញសាសនាគេថាព្រលឹង9ដល់10នឹងទៅមិនទាន់ជុំគ្នាអាព្រលឹងរាយរងទៀតនឹងវានៅថ្ងៃទី7បានវាទៅបានគេ47ថ្ងៃដែរនឹងសាសនាព្រហ្មញ្ញ
សាសនាអូស្ត្រូអាស៊ីជាជំនឿដើមរបស់ខ្មែរដែលមានមុនពុទ្ធសាសនានិងព្រហ្មញ្ញសាសនាគេហៅថាខ្មោចមិនទាន់ដឹងខ្លួនតរដល់ថ្ងៃទី7បានដឹងខ្លួនដល់ខ្លួនឯងស្លាប់បានគេសែនពេលនឹងបញ្ជូនពេលបញ្ជូនឲ្យថ្ងៃទី7អានេះរឿង7ថ្ងៃវាអីចេះហើយដល់ទៅពេលអ្នកណាដែលមានបុណ្យស្ទើរបុណ្យក៏ប្រហែលបាបបាបក៏ប្រហែលបុណ្យដូចគេនិយាយលេងណាគេថាបុណ្យក៏ធ្វើឈើក៏កាប់ស្ដាប់ក៏សម្លាប់ច្បាប់ក៏កាន់ហើយបើអញ្ចឹងបុណ្យក៏ធ្វើបាបក៏ធ្វើថ្លឹងគ្នាវាមិនដាច់ស្រេចអានឹងចូលទៅកាន់សំណាក់យមរាជដល់ទៅចូលទៅដល់យមរាជយមរាជស្រួលឧបមានេះណាមែនពេលនេះញោមកុំអាចយកចិត្តទុកដាក់គ្រាន់តែស្ដាប់សិនឧបមាថាយមរាជសួរថាម៉េចសួរថាយាយមកពីណាមកពីទួលតាឯងបានធ្វើបុណ្យធ្វើទានអីដែរអត់ផងនៅក្មេងថាចាំ2-3 ឆ្នាំទៀតចាំចាស់ចាំធ្វើថាឥឡូវវាមិនទាន់បានចាស់ផងមិនទាន់បានធ្វើផងក៏ស្លាប់មកទៅពិនិត្យមើលទៅអូជាគេច្រើនធ្វើអំពើបាបច្រើនណាស់បន្តិចពេលជួយអត់បានទេមិនដៅខាងនោះហើយតានេះមកពីណាដែរទួលតាឯងហើយបានធ្វើសិលអីដែរអត់ផងថាចាំឆ្នាំក្រោយចាំចុងសិលថាឥឡូវមិនទាន់ឆ្នាំក្រោយផងក៏ស្លាប់មកទៅពិនិត្យមើលទៅមើលបន្តបាបពូបាក់ច្រើនណាស់ជួយអត់បានទេម្ដាយខាងនេះហើយនិយាយនេះមកពីណាវត្តមមហើយបានធ្វើសិលអីដែរបាន2ម៉ោងកាលពីបុណ្យផ្ទះខ្ញុំយកទៅដាច់វិញអស់អះ2ម៉ោងគាត់បាល់ជាងអស់តែខាងនោះអាចចេញរួចវិញខ្លះឲ្យយើងមកបាល់ជូនទៅវិញអញ្ចឹងដល់ពេលយើងមកបាល់សួររត់នឹកអីអស់អញ្ចឹងទៅពេលដែលយើងរត់នឹកឃើញរួចខ្លួនពេលដែលយើងរត់នឹកមិនឃើញអាហ្នឹងយើងមកបាល់ក៏ជួយរត់នឹកដែរយើងមករៀនដូចម្ដាយរឿងក្នុងសត្រាម្ដាយសុបិនណាដែលគេថាផ្លឹកទៅនោះលីបាច់អស់មកបោះព្រុកដេកអស់កម្លាំងផ្លឹកទៅថាយកមកបាល់មកចាប់ពលឹងគាត់ទៅនោះយកទៅដល់គេសួរថាយាយឯងបានយកទៅដល់គេសួរថាយាយឯងបានធ្វើបន់ធ្វើសិលអីទេអត់បានធ្វើទៀតទេអត់អត់ដល់ទាំងអស់គេចាប់ទៅទៅបោះក្នុងម្ដាយក៏លែងឃើញអាភ្លើងទៅវាឆេះមកនោះដូចជាពលលោកអើអញមានកូនមួយរត់ទៅបួសលោកកូននោះជួយញោមផងលោកកូនគាត់តែប៉ះនេះផ្កាឈប់វាផុសត្រពឹកយំមកបាល់សួរថាណែយាយយើងសួរយាយថាមិនដែលមានធ្វើបន់ជួយមិនគឺមានផ្កាឈប់ត្រថាមកពីខ្ញុំនឹកឃើញកូនមានកូនមួយទៅបួសថាលោកកូននោះជួយញោមផងក៏ផ្កាឈប់ផុសត្រអញ្ចឹងទៅអើល្អហើយអ្នកដែលមានកូនបួសវាអាចជួយបានអញ្ចឹងទោះល្មមល្មមអាចអានិសងនឹងជួយត្រកុំឲ្យធ្លាក់នរោបានចឹងយាយឯងចេញរួចទៅវិញបានហោះយកមកបាល់ជូនគាត់ត្រឡប់ទៅវិញហើយខំធ្វើបន់រសាសិលកុំឲ្យមកកន្លែងហ្នឹងកុំឲ្យឃើញមុខជាលើកទី2យាយនឹងភ្ញាក់ដឹងខ្លួនឡើងមកហូឯងយកមកបាល់ជូនមកវិញហើយដើរប្រាប់ភៀវបួសគេរំងលោកអើយទៅបួសកូនខ្ញុំទៅបួសកូនខ្ញុំទៅដល់វត្តថ្វាយអង្គមលោកកូនលោកកូនសឹកមកលោកកូនលោកកូនសឹកមកហ៊ីហើយអាត្មាកំពុងឲ្យស្រឡាញ់ភ្នោះឲ្យយកឯងមកឲ្យអាត្មាសឹកទៅម៉េចទេសឹកមកលោកកូនសឹកមកអេអាត្មាមិនសឹកទេអាត្មាស្រឡាញ់ភ្នោះណាយកថាសឹកមកលោកឯនោះយំទឹកភ្នែកប្រព្រឹត្តអាត្មាកំពុងឲ្យស្រឡាញ់ភ្នោះមិនគេយកឯងមកប្រខំឲ្យអាត្មាសឹកអង្កាលពីលោកកូនមកបួសមុនហ្នឹងម៉ែមិនបាននាំមកបួសទេកូនឯងរត់មកបួសខ្លួនឯងឥឡូវកូនឯងសឹកមកឲ្យម៉ែបានធ្វើបុណ្យបួសទូលត្រៃផ្ទាល់ដៃណាកូនអូចឹងទេអេបានសឹកមកឲ្យម៉ែហ្នឹងធ្វើបុណ្យបួសភិក្ខុម្សាទៀតបានទូលត្រៃបានអីបានជាអ្នកធ្វើបុណ្យបំពោះឲ្យនិយាយពីខ្មោចឪពុកឆ្លាប់ទៅកើតប្រែតម្ដែលស្គាល់ចំណីអាហារផងថ្ងៃគេបន់បួសពិខោហ្នឹងអាចារ្យនាំមកទឹះបន់ទៅយ៉ាងកញ្ញាមនីយាទេវតាអីទៅបានដល់ខ្មោចឪពុកនោះរួចចាក់ទុកដែរ
ម្ដាយនឹងបួសទៅកូនហើយចូលកាន់សិលអ្នកញោមមើលកណ្ដេះចូលដល់ក្នុងដើមរូបអីមិនចេះនឹកឃើញរូបមកវិញខ្លះអញ្ចឹងអត់មានតាមួយទៀតគាត់សម័យដើមវាអត់សបោគណៈថាបានអត់សបោគណៈកលើបលោកឯងដូចប្រគ្រូកងរៃអញ្ចឹងទេឯណោះអលងព្រឹកនេះពេជ្ររស្មីព្រមមើលសម័យណាហៀងតោលនាលធ្លាក់តែចឹងហើយគាត់បួសកូនគាត់លេងអាសបកឈើដូចបាយកាចៅនៅដងទាវចឹងឲ្យកូនស្លៀកហើយដល់ដល់កូនដើរទៅវាលាន់អាបាយកាចៅនោះផ្លាច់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 គាត់ចំណាំអាលោកកូនអញផ្លាច់ផ្លាច់នឹងលោកកូនអញហើយតែមុនមកបន់គេលឺធ្នោផ្លាច់តែដល់លោកកូនអញណោផ្លាច់ផ្លាច់ដល់ដល់គាត់បានធ្វើបន់តែម្ដងទៅគាត់ស្លាប់ទៅធ្លាក់ទៅក្នុងរូបគេយកទៅបោះគេសួរទៅមិនដឹងម៉ងអីសោះឆ្លើយមិនត្រូវគេយកទៅបោះក្នុងដើមរូបស្ាប់តែវានឹកឃើញអាភ្លើងនោះវាឆេះឬស្នោផ្លាច់ផ្លាច់ផ្លាច់អឺដូចលោកកូនអញអឺមែនអញធ្លាប់បួសកូនម្ដងដែរគ្រាន់តែនឹកឃើញប៉ុណ្ណឹងផ្លោមចេញផុតពីនរកនោះមករួចមួយទៀតណាញោមមើលរួចកាន់តែច្រើនហើយដល់មានតាមួយនោះធ្លាប់តាក់ឈិងហានលោកម្ដងតែដើរបាញ់សត្វអីលោកម្អងចង់ជួយតានឹងហើយធ្វើម៉េចឲ្យតានឹងរួចខ្លួនបើគាត់ធ្វើអំពើបាបទល់ចំណាស់ប៉ុណ្ណឹងហើយមិនដែលធ្វើបន់ថ្ងៃមុខថ្ងៃក្រោយគាត់បាបធ្វើម៉េចឲ្យគាត់បានបន់ម្ដងទៅដល់សំជាងហាន់គាត់នោះបើគាត់មិនខ្ចីដាក់មិនខ្ចីធ្វើបន់សោះដើរតាមក្រោយគាត់ញោមមកសំបិនបាទជាងហាន់ម្ដងណាស់ណែណែលោកថៅចេញទៅណាទៅទៅអត់ទេបារោយទៅណាទៅទៅលោកជាដើរតាមឲ្យញោមមកសំបិនបាទជាងហាន់បាទម្ចាំមកខាត់ទៅវិញហ្នឹងទៅទៅត្រូនណាបាទទៅគុំមកលោកមិនខ្ចីទៅលោកដើរតាមក្រោយរហូតអាសាប់នឹងផ្អើលោកនោះបាញ់វិញបានហ្នឹងណាលោកព្រមទៅណាមែនមកជួបអាមនុស្សបួសតងោនសួយមកបាញ់សាប់អីមិនបានផងទៅណាព្រមទៅអញ្ចឹងទៅញោមបិណ្ឌបាតចង្ហាន់អញ្ចឹងបើមិនឲ្យលោកនឹងមិនតិចទេមិនខ្ចីទៅទេឲ្យបន្តិចទៅឲ្យឆាប់ទៅផុតចាប់បាយបន្តិចឲ្យទៅលោកក្រាលកទេលក្រាលអាសនៈរបស់លោកពឹបនៅមុខនឹងភ្លាមឡើងអង្គុយឆានភ្លាមឲ្យគាត់ឃើញតើបងគាត់មិនឆ្លះខ្លាទេដល់ឲ្យឃើញលោកដូចត្រង់ឃ្លានណាតែយើងឆ្ងាញ់ដែរដាក់វ៉ាប់បោះទៅលោកឆាំងបោះអញដែរត្រេកអត្រេកអតាមក្រោយគ្រាន់តែប៉ុណ្ណឹងគាត់ធ្វើបន់បានតែប៉ុណ្ណឹងគាត់ដល់តែពេលគាត់ធ្លាក់នរោទៅគេសួររកទិសតំបន់អីមិនដឹងដូចគ្នាគេបោះចូលដៅទៅវានឹកឃើញអាភ្លើងហ្នឹងពណ៌ដូចជាពណ៌លោកម្អងតាមសំបាយអញអឺអញធ្លាប់ប្រគេនលោកបានម្ដងនឹកឃើញតែប៉ុណ្ណឹងក៏ចេញរួចពីនរោមកមួយទៀតណែអញ្ចឹងបានញោមញោមនឹងដាក់បាតលោកសម្លឹងជាពណ៌លោកថតឲ្យជាប់ក្នុងភ្នែកឲ្យបានច្រើនប៉ុះណាញោមបើថាមិនមិនទៅជាយើងបាត់បាត់រូបថតក្នុងភ្នែកយើងមើលទៅអញមិនក៏ធ្លាប់ដាក់បាតលោកឯងក្រហមក្រហមហ្នឹងប៉ណ្ណារឿងចំណាំក្រហមហ្នឹងមានសយដែរមានញោមប្រុសម្នាក់នោះគាត់ជិះម៉ូតូកាត់ទឹកណាដល់តែដល់ទឹកនោះឃើញគេជិះពីប្រខាំងនោះមកគេដប់លោកគាត់គោរពណាស់គាត់ដោះមុខរួចស្រាច់គោរពស្ពះលោកបដើរម៉ូតូមិនហ៊ានជិះទេដល់ពេលម៉ូតូគេមកលុយទឹកមកគេបដើគេបាក់ពេញតិចមកដល់តឹមគ្នាគេដុតប្រពន្ធគេសោះគាត់ថាគេស្មៀកពាក់លឿនរឿងគាត់ស្មានដល់លោកដល់មុខដល់អីក៏រົບចប់លើម៉ូតូតាមពិតគេដុតប្រពន្ធគេសោះប៉ុន្តែធម្មតាចិត្តគោរពពន្ធគេប្រពន្ធទៅយើងគោរពទៅលោកគេថាយើងសម្គាល់ថាលោកអញ្ចឹងវាអាចបានអញ្ចឹងដែរហើយមានអ្នកខ្លះទៀតធ្វើបន់តាមួយនោះគាត់ធ្វើបន់បានតែម្ដងគាត់គាត់ស្លាប់ទៅធ្លាក់ទៅកន្លែងយមរាជដែរហើយយមរាជនឹងក្នុងបត្រៃ3ដកមានក្នុងទេវទូតទៅសោតអីណាញោមណាមានណារឿងអាចកំបាំងទៅនឹងបន្តិចសំដែងទៅដល់ឆរិយាប៉ុន្តែញោមស្ដាប់ពិចារណាមើលវាមានពាក់ព័ន្ធក្នុងរឿង100ថ្ងៃដល់ពេលគាត់ស្លាប់ទៅធ្លាក់ទៅក្នុងមរុខអត់ដែលបានធ្វើបន់អីថែមទៀតដល់គេសួរថាលោកតាបានធ្វើបន់អីទេអត់សោះខលនឹកមិនឃើញ
គេក៏យកទៅបោះក្នុងដៅនរោប៉ុន្តែមុននឹងទៅបោះយមរាជតែងតែជួយរនិតរនិតសិនក៏លោកគាត់មានធ្វើស្អាប់ក៏យមរាជនឹកឃើញអឺតាលោកតាឯងធ្លាប់ធ្វើបន់ម្ដងនេះកាលពីថ្ងៃប៉ណ្ណេះខែប៉ណ្ណេះឆ្នាំប៉ណ្ណេះធ្វើបន់ម្ដងហើយអ្ហ្មិចបានដឹងមកពីតាឯងជូនបន់ឲ្យខ្ញុំបានខ្ញុំដឹងបាននិយាយរឿងប្រាប់បាទតានឹងថាអើមែនធ្លាប់ធ្វើម្ដងគាត់ធ្វើបន់បានម្ដងគាត់ជូនបន់ឲ្យទាំងអស់ដល់គេជូនបន់ឧទ្ទិសដល់ប្រអិនផងប្រព្រំផងយមបាលផងចាក់តឡប់ក៏បានផងគិតទៅពីឧទ្ទិសបន់ជូនទៅឲ្យទាំងអស់បានជាយើងសូត្រយ៉ាងកញ្ញាមនីយាទេវតាឯហ្នឹងយើងឃើញតែប្រែទៅមានជូនបន់កុសលដល់ទេវតាប្រអិនប្រព្រំលោកជួយដឹងជាកសិនស័ក្តិសីដល់ទៅឧទ្ទិសជូនអញ្ចឹងទៅយមរិទ្ធដឹងឮដល់យមរិទ្ធដឹងឮជួយឲ្យរនិតប្រាប់មកចេញរួចពីកន្លែងហ្នឹងវិញឥឡូវនិយាយអ្នកដែលរនឹកមិនឃើញគេសួរទៅរនឹកមិនឃើញគេសួរសំណួរមួយគឺសំណួរដូចគ្នាគេសួរថាលោកយាយដែលឃើញទេវទូតតែទេបើយាយណាឆ្លើយទេវទូតនឹងត្រូវអានឹងចេញរួចពីកន្លែងហ្នឹងហើយបើអង្គណាឆ្លើយទេវទូតនឹងមិនត្រូវទេអានឹងចេញអត់រួចទេហើយយាយចង់ដឹងចម្លើយអត់បើចង់ដឹងអាត្មាប្រាប់ចម្លើយបើមិនចង់ដឹងអាត្មាមិនប្រាប់ទេអាត្មាមិនពេញចាំទុកឆ្លើយទៅម្នាក់ឯងគឺយមរាជសួរសោកឲ្យយមរាជស្ដាប់ហ្មងយមរាជសួរថាលោកយាយធ្លាប់ឃើញទេវទូតអត់ឆ្លើយថាឃើញមានប្រមាណអ្វីខ្លះថាមាន5ទេវទូតពុទ្ធបរិស័ទខុសពីទេវទូតអ្នក4ទេវទូតចេញទៅ4មានតែ4ទេទេវទូតយើងមាន5 5ហ្នឹងស្អីខ្លះកូនក្មេងតូចកូនក្មេងតូចកូនងានឹងមួយមនុស្សចាស់មួយមនុស្សឈឺមួយមនុស្សស្លាប់មួយនិងអ្នកតូចមួយ5ប៉ុណ្ណឹងឯងហើយទៅឆ្លើយបាន5ប៉ុណ្ណឹងចេញរួចឯងនិយាយខ្លះគាត់ថាអីក៏ស្រួលមែនដឹកគុណបើមកប៉ុណ្ណឹងសោះខ្ញុំកណានតែញតែមួយថ្ងៃចាំបាទទៅសូត្រឲ្យយើងរៀបស្ដាប់បានបាទតលយូបើមិនចេះពិចារណារនឹកអត់ឃើញទេតលពិចារណាទៀតពិចារណាចាំឲ្យពិចារណាថាអ្ហ្មិចមានន័យថាម៉េចកូនក្មេងតូចហ្នឹងបានវាមកវិញយើងចាស់ហ្នឹងតើមានកើតបានយើងចាស់ហើយតែចាស់ហ្នឹងបានវាឈឺនេះដេញតបនេះហើយតែឈឺហើយស្លាប់អញ្ចឹងមានន័យថាកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិគ្រប់គ្នាទាំងអស់អត់មាននរណាកិច្ចផុតទេទាំងខាងឆ្វេងដៃអាត្មាទាំងខាងស្ដាំអាត្មាកិច្ចអត់ងាយផុតទេមានតែអាត្មានេះដែលអាចកិច្ចផុតអាត្មាក៏កិច្ចមិនផុតដែរប៉ុន្តែវាអត់ចង់បានមិនចង់ក៏កិច្ចមិនផុតដែរបានថាកិច្ចមិនផុតចាំទៅតាមក្រោយគេចុះគេចង់ទៅមុនហើយអត់ទៅដើមទេបើអញ្ចឹងទេពិចារណាឃើញការចេះឈឺស្លាប់បានយើងឆ្លើយរួចបើមិនពិចារណាអត់ដឹងហើយចឹងអ្នកទោសនោះមិនវិញសួរញោមមួយបើឆ្លើយត្រូវប្រទានពិន្ទុ1លានញោមអ្នកទោសកើតមកពីអីមកពីធ្វើអំពើអាក្រក់ហើយមែនក៏អីគុណចាស់មែនគ្រប់គ្រងតែគ្នាលោកមែន